បាទសូមគោរពជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំដែរបាទថ្ងៃនេះដែរបាទមានជាមួយនឹងតូរីសក្រឿងប៉ុណ្ណាបាទឆ្នាំ90បាទហើយកសារគ្រប់អោយបងប្អូនណាបាទឯកសារគ្រប់អោយក្អីក្នុងលេងហើយមកស្អាតលើទៅតែងតោះបាទយកទៅប្រើប្រាស់តាមដងជាមួយតូរីរបស់យើងដែរហើយជាមួយនឹងទឹកថ្នាំកាំងរៀងរបកតិចតួចរបកតិចតួចបងប្អូនណាបាទនេះវារបកតិចតួច ເຈັ່ງສໍສໍຕິດຕິດນັ້ນໃຫ້ບາດບາດນັ້ນຍັງພາຫາຕໍ່ວ່າອາດບາດໃຫ້ຂ້າງຂ້ອງສະອາດບາດຂ້ອງສະອາດບໍ່ເລັກປີ້ເອສບາດເອກສາຄົບອ້ອຍຫຼານສະອາດບາດຫຼານສະອາດຂ້າງຂ້ອງໃຫ້ບາດເບິ່ງຈະສະໃດໃຫ້ບາດຂ້ອງຂ້ອງເລື່ອງລະງຶດຕິຈັ່ງພຸ້ນບາດວີອາສະພືໃຫ້ເລື່ອງລະງຶດ ពោវេរនៅក្នុងហូងនឹងឯនៅក្នុងរូងវារៀងលងឹតបាទតាមស្អាតអស់អញប៉ុណ្ណោះបាទឡានស្អាតអស់ហើយមានចំប៉ាញ់ហើយទេនៅទៅតែងតោះបាទយកទៅប្រើតែម្ដងប៉ុណ្ណោះបាទនៅតែងតោះយកទៅប្រើតែម្ដងយូរមានតែម្ដងទេប៉ុណ្ណោះបាទយូរមានតែម្ដងទេបាទចង់បានយកប្រើបាទគឺមិនខំឡើងឡើយបាទជំនួសនឹងឡានរបស់យើងនេះដែរបាទយ៉ាងស្អាតកងតែថ្មី កៃគ្រប់បងប្អូនណាបាទកៃគ្រប់កៃមកសែតឲ្យតែម្ដងកៃខ្ចីញញបាទនៅទៅតែងតោះបាទយកទៅប្រើប្រាស់តែម្ដងបាទនៅតែងតោះយកទៅប្រើប្រាស់តែម្ដងកៃស្បែកចកោតអីកងតើយណាដើរទាំងអស់តែម្ដងប៉ុណ្ណោះកងតើកងតាដើរទាំងអស់ជាមួយនឹងលេខដៃបាទលេខដៃបងប្អូនហើយលកងលឿយស្អាតខ្ចីញញណាដល់កាមេរាវាអត់សូវច្បាស់តាមពិតទៅវាស្អាតស្រាប់ហើយតែម្ដងតែវាលងឹត មកជុំស្អាតផងណាបាទមកជុំស្អាតជាមួយនឹងតូរីកៅ9នោះជានេះដែរបាទនៅពេញបាទឡានពេញកង់ថ្មីថ្មីបាទកង់ថ្មីថ្មីញ៉ាំស្អាតហើយបាទទឹកថ្នាំស្អាតហើយនៅទៅតែងតោះបាទយកទៅប្រើប្រាស់តែម្ដងបាទនៅតែងតោះយកទៅប្រើប្រាស់តែម្ដងអត់មានបាច់ចាំធ្វើអ្វីទៀតទេបាទបាច់ចាំធ្វើទៀតទេបាទឡានស្អាត មកជុំតែម្ដងប៉ុណ្ណាបាទឡានស្អាតមកជុំតែម្ដងវាយូរមានតែមួយគ្រឿងបាទចង់បានអីអាចជាអ្នកតំណងបានផងបាទចង់បានអាចជាអ្នកតំណងបានយកទៅប្រើប្រាស់គឺមិនខំណងឡើយពួកកន្លែងវាជាទៀតផងបាទចង់នៅពលមានកាន់ច្បាស់បាទអាចជាអ្នកតំណងបានជាមួយលេខខ្ញុំក្នុងជើងទាំងពីរពាន់បងប្អូនយើងបាទអត់ជាបញ្ហាទេបាទជាមួយនឹងឡានបើយើងនេះដែរបាទក៏អីក្នុងក៏អីស្បែក ไอ้สบายจมูกนังกําแหงสะอาดหายบาดกําราสะอาดจมูกนังกําราสะอาดนะบาดเวลงัดเปิดแล้วบาดเปลืองแต่มาลองบาดกําแหงสะอาดหายก็ไอ้สะอาดข้างข้างน้องให้ก็ไอ้สะอาดหายจมูกนังกะไหลล้างให้สะอาดดึกขึ้นจะสดายกลอกกระเลียนให้สะอาดบาดจมูกนังดับพรำก็ไอ้ยังพอนะบาดดับพรำก็ไอ้ตัวรี បាទតូរីដល់5កៅអីបាទសិនចាក់អីនៅម៉ាសេតនៅយកទៅប្រើតែម្ដងបាទឯតម្លៃបាទនៅនឹងចំណងជើងបាទអាចចោចចាក់គ្នាបានក្នុងប៉ុណ្ណាបាទអាចចោចចាក់គ្នាបានកៅអីស្បែកបាទស្អាតអត់ពុកអត់ច្រេះជើងក្រុមហាប់ណែនល្អសិនបើអាប់ដេតអឹមនៅយកទៅប្រើតែម្ដងចង់បានអាចជាអ្នកតំណងបានផងប៉ុណ្ណាបាទអាចជាអ្នកតំណងបានជាមួយលេខខ្ញុំក្នុងចំណងជើងនៅពីប៉ុន បាទផ្នែកខាងខ្លួនមានឡានរបស់យើងបាទមានសាក់ស៊ីស្អាតផងណាបាតមានសាក់ស៊ីស្អាតនៅតែងតោះយកទៅប្រើតែម្ដងជាមួយនឹងឡានរបស់យើងនេះដែរបាទមានបានស្អាតផងណាមានបានស្អាតសាក់ស៊ីស្អាតតែម្ដងផងណាបាទសិនប្រអប់លេខស្អាតបាទនៅតែយកទៅប្រើប្រាស់តែម្ដងមកផងណាបាទនៅយកទៅប្រើប្រាស់តែម្ដងហើយ មានបញ្ហាទេបងប្អូនបាទមានបញ្ហាទេបាទទិញព្រាមប្រាប់ព្រាមបងប្អូនបាទទិញព្រាមប្រាប់ព្រាមបាទជាមួយនឹងឡានរបស់យើងនេះដែរបាទទិញព្រាមប្រាប់ព្រាមយូរមានតែមួយគ្រឿងទេបងប្អូនយើងរត់រត់ឡើងប្រញាប់ឡើងបាទចំនួនគឺមានកំណត់បាទនៅយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានរបស់យើងនេះដែរបងប្អូនណាបាទឡានស្អាត
đường phun khuyên chạy sát đây nhé, phun nó mà được khuyên chạy sát đây nhé, và cho tóc prai bàn tầm rong, hoặc là tầm rong vốn tầm rong, tư xin là bị tổ kèm, bye bye.